ិឈុំអីអើអូខេយើងបន្តជាមួយនឹងសាច់រឿងរបស់យើងបន្ទាប់ពីពួកយើងបានជួយគាត់យើងបានជួយគាត់ហើយអូខេយើងសុំគាត់ឲ្យគាត់បង្ហាញផ្លូវហើយនេះគាត់បង្ហាញផ្លូវហើយចាំទៅលេងណាបាទគឺដំណើរនេះគឺយើងសងព្រេងនឹង2នាក់ហ្មងជា2នាក់បងប្អូនគាត់ហ្នឹងគាត់ថាថាសងព្រេងទៅពីលាងមួយទៅលាងមួយអញ្ចឹងទៅហើយជួនឧបសគ្គច្រើនមែនទែនហើយអំបលមិញគឺជាឧបសគ្គទៅពីមនុស្សយន្តនឹងជួយប្រពន្ធរបស់កូឡុំឲ្យផុតពីការដាក់ឃុំឃាំងរបស់ពួកយក្សចិត្តអាក្រក់ហើយជានេះទីនោះហើយសាច់រឿងបងហើយសាច់រឿងនេះគឺល្អមើលមែនទែនហើយជាពិសេសជាមួយនឹង graphic HD របស់វាហ្មងតែម្ដងហើយយើងមើលទៅគឺជក់ចិត្តហ្មងបាទហើយអរគុណច្រើនអ្នកពុកអ្នកនរនេះដែលបានជួយ like subscribe share នៅវីដេអូមួយនេះហើយខ្ញុំសង្ឃឹមថានៅវគ្គក្រោយទៀតខ្ញុំនឹងបន្តបញ្ចប់នោះខ្ញុំនឹងលេងហ្គេមមួយតែខ្ញុំតអ្នកនរធ្វើការនេះសិនធ្វើការទូទាត់តែហ្គេមអីដែលខ្ញុំយកបង្ហាញបន្តពីចប់រឿងចប់ពីដំណើរសងព្រេងរបស់បងប្អូន2នាក់ហ្នឹងបាទឥឡូវគាត់មកដល់ក្នុងព្រៃហើយនៅក្នុងព្រៃពីអ្នកបងប្អូនប៉ុន្តែមើលស្អីដូចជាចកណាផាសរីជាចកទៅនោះជាចកអូអាកំសត់មែនទែនពីអ្នកបងប្អូនដើម្បីជួយឪពុកមីរបស់គាត់អញ្ចឹងក៏សុខចិត្តស្វែងរកឱសថឆ្នាំដារោមទៅនឹងដារោឆ្នាំ100គេតោះតោះណាមានចកតើធ្វើមិនស្រួលយើងទៅធ្វើអំណាទៀតហើយតើដល់ទៅទៅណាទៀតទេតែនេះមានផ្លូវទៅណាដល់ពេលយប់ហើយតែយើងកាន់ភ្លើងមួយបាទមានវងឆ្កែចកច្រើនមែនទែនអូននេះបាទសត្វវងឆ្កែចកអូហើយមានមនុស្សស្លាប់ទីនោះអូណៃអូបាទមានមនុស្សស្លាប់ទៀតបាទមានមនុស្សស្លាប់ទៀតយើងអត់ដឹងថាថាទៅណាទៅណីទេខ្ញុំក៏ដឹងហើយយើងទៅតាមផ្លូវណាហើយយើងទៅតាមទៅនេះនេះមិនចឹងទេឆ្កែចោលបាទឥឡូវយើងមកដល់កន្លែងទីស្មោសានហើយនេះគឺកន្លែងលេចដុតខ្មោចនៅកន្លែងចុះសពទីប្រជាហើយយើងមិនដឹងតែទៅធ្វើយ៉ាងម៉េចទៅកន្លែងប្រជានឹងឬក៏ទៅឲ្យយើងកោះខ្មោចទៅដឹងហើយយើងសង្ស័យឲ្យយើងទៅកោះខ្មោចយំរំនឹងឯងកន្លែងប្រជាមានលេចហ្នឹងឯងយេអូតាំងឡើងដូចមានផ្ទះមនុស្សនេះអូមានផ្ទះទៅណែអូខេមកសាសាគូគូទៅគូទៅគូគូគូទៅអូខេគូទៅសិនណាយើងគូឲ្យមានមនុស្សឯងអរឡើយមានមនុស្សតើអូខេ
ជួយយើងម្ដងឥឡូវនេះគឺមានមនុស្សអត់មានមនុស្សអាចជួយយើងចាំនឹងបាទអាចជួយសួរគាត់សិនវិញហាឌីអារីអូគាត់បង្ហាញយើងអាចបង្ហាញផ្លូវយើងមើលទៅណាអញ្ចឹងគាត់ថាបាទយកគាត់នឹងបង្ហាញផ្លូវអូគាត់បើកទ្វារឲ្យយើងមើលទៅណានេះចុះសោហ่ะវាចុះសោទេបាទយកគាត់បង្ហាញផ្លូវឲ្យយើងទៅអូជួយបើកទ្វារយើងអូចិត្តល្អមែនតើស្មានជួយយើងធ្មប់ទៅនេះអូខេទៅគេញ៉ាំបើកទ្វារតើអូនអាចទៅចាណែអូជួយទៀតអូមកចាអូគិញផតលើវិញគប់ប៊ីសអាវេទនីមែនតែនអាគូនវត្តចាស់តកបាវានេះវាយចោមកទៅស្អាតជុំមេចោសាទូនេះអត់ចាអត់ចាហៅទៅនរនេះកាលវាមុនខ្ញុំបានបាយើងបានមើលហើយកាលវាទី2អាចជានេះគុនទូនេះអត់ចាអត់ចាអត់ចាហៅតទេហើយយើងមកមើលទស្សនភាពរបស់គ្នាសិនបាទទស្សនភាពស្រស់ស្អាតនៅជ្រលងភ្នំយើងទៅមើលថាតាយើងទៅចេញតាមជ្រលងណាទៀតអូនៅក្រោមបាទទស្សនភាពស្រស់ស្អាតតាដឹងទៅជ្រលងណានោះនេះមើលទៅដូចស្គាល់ផ្លូវដឹងទៅតាមណាដែរអានមានផ្លូវតែតាអូយមិនណាបានចង់និយាយមកតើបាក់ទីឡោដៃអាដៃអាអីទៅសិនទៅសិនចាប់ដែរដៃអាដៃអឺធម្មតាណាយាអូខេចុះវិញមិញចុះអីមិញវិញអូពធតាយីពីាមិញអបាយចង់ទៅយើងអាច
បើបំទេសាច់រឿងនឹងទាំងនេះបបាក់វាក់ហ្នឹងតែអូតាប់រឿងអញ្ចឹងសមីខ្មោចទៀតអាសំខាន់គេមានអាមានខ្មោចខាងក្រោមអើនេះមកជាខ្មោចកាលបានដល់ហើយបាទជិះយកមកដល់កន្លែងហើយអឺពូនប្រុសបកត្រាប់លើអឺត្រាប់ពីឈើមិញសារតែមានខ្មោចហើយបែបនេះគឺនៅច្រើនណាស់នេះខ្មោចមិនអីទៀតអាយើដឹងតើណាទេបាទអញ្ចឹងរອບមើលឧបសគ្គមែនទេនេះអត់តាំងយើងចូលវគ្គចោផុតវគ្គចោឥឡូវចូលវគ្គអឺខ្មោចទៀតហើយអង្គថាយីមីនអូនេះសិកនេះមិនសាយយ៉ាទេនឹងធំណាអូចៅនេះអូអូផាច់មិនដៃបើកុំដល់ធ្វើមកអញ្ចឹងណាយ៉ាណាយ៉ាបាទហើយវាចង់ឲ្យធ្វើអីមួយឲ្យយកដឹងហ្នឹងខ្ញុំទៅជួយម្នាក់សិនជួយបងប្រុសបងកូនសិនធ្វើមកបាទត្រូវធ្វើមកវិញនេះណាយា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 អរិគតជួយអីមិនបានបកណោអូម៉ាម៉ៃអូនេះស្អីគេណាអូមែនទេខ្មោចចូលមកតើផាជិះខ្មោចចូលផាជិះនេះអត់ដឹងសេចក្ដីនឹងធ្វើមកជិះអូយូសាប់អាយូសាប់ទៅវាទឹកស្មានតែការពុតខ្ញុំឆ្ងល់
បាទបងប្អូនមិនហែនបងប្អូនសម្រាប់គ្នាណាដែរមិនខ្ញុំស្មានថាស្មានគាត់សម្រាប់គ្នាដែរបើតែវាគាត់និយាយការយល់សពហើយបាទតាអូវាគាត់និយាយការយល់សពទៅអននេះតាឥឡូវដំណើរបងយើងទៅទៀតហើយអត់តែមានពលិគឺទៅតាមនោះអត់ដឹងថាផ្លូវណាផ្លូវណីអននេះក៏មិនដឹងផ្លូវដូចគ្នាតែទៅអានមិនបាយចូលជប់យកជប់អីទៅអូជប់ស្គីនោះមរុហតិតោលើបិចងណៃអ៊ីឡាតោឡាឡាមុតទៅវិញអូវិញជប់នៅចងកណែណៃទីនោះនេះមើលនេះអីឡាតាណ៎បាទជិះមានរឿងហេតុអីមកខានទេបាទហេតុអីបានជាម្នាក់នោះគាត់ចកកមកខ្លួនវ៉ាលីឡាហើយបាទនៅរាក់ខ្មៅយើមើលទៅអានជួយនឹងគេអីអូននេះមកកណ្ដាប់គាត់ថាតើណាណាហ៊ុនច្រឡំអាចមិនយកបានជួយសង្គ្រោះបរោះម្នាក់នេះឲ្យរួចផុតពីការចងកសម្រាប់ខ្លួនហើយវិញនេះអាចនិយាយទៅមិនខ្មោចទេដែរចង់សាយអូនអើយអូនកុំឲ្យមកឡងទៀតអើយអូហើយយោគាត់ចឹងណាមើលមើលបើមើលទូអងចាស់មកចំនេះមើលអូដល់បានដឹងមិនឯណាអូគាត់កប់ហើយកប់ខ្មោចទាំងពីរហ្នឹងហើយបានមែនហើយយើងទៅធ្វើអីចឹងណាអរគុណបាទទៅសួរក៏សុនស្មានមកអឺសុំសិនអត់អីទេមកទៅទិញទៅសិនមែនអឺអរគឺឌីនជបោដល់អញ្ចឹងអត់ទៅណាទៅចុះh
Sejarah ini macam tonatin. Jadi atau lain sebenarnya nanti banyak nyomot dalam tata nanti. Tanya kita cakap dia yang tata yang mana. Kami lain sebenarnya. Tata, jangan sana. Kami lain sebenarnya yang tahu mata. Nah, ini ke terkait kontrolnya tidak. Biar mon. Là dương mà to thì đấy già là muốn một cái người dân này ok ta tạm lần đi ok mà nó lấy dùm lên sắt lấy dùm lên sắt em ấy này. Ini lo yang menyesal aja. Ini pride dong. Oh.
ភេអូចឹងទៀតអានទៀតយឺនងម៉ែចំតែខ្លាំងម៉ែអូទៅនងម៉ែខ្ញុំមិនដឹងថាជីវពេលនឹងបានដឹងជីអាជីមនោះបាត់ហើយចាំសិនណាចាំសោះហើយយើអាចជិះបបេបានទៀតអត់ដឹងវិញទៅនៅម៉េចអត់ទៅជួបហើយយើងទៅការអាយជូបតានឹងអានឹងដឹងថាឲ្យយើងធ្វើអីទេហើយច្រកអូណាตําไหนเอ้ยไអញ្ចឹងតែការដាច់មែនតែខ្ញុំឲ្យអាទូនេះអាទូនេះអាទូនទៅយោអាទូនទៅយោហើយអាចបានមកទៅអាធំឬបាទូនយោបានមកទៅThank you.
អត់ទិញកុបាអឺចប់បាត់ខ្ញុំដឹងវិធីខ្ញុំចាំមើលសិនមិនចឹងផងអេណៃពេលខ្លះអើយកដឹងថាតើវាទៅធ្វើអីពិបាកមែនទេនរនេះជាសិស្សអឺមីសិនបើវាឲ្យយើងធ្វើអញ្ញាញ៉ៃអូណាតាណៃโอเคผ่านไปยังบ๊อกแบบบ๊อกตัวจริงๆยังบ๊อกจังតើជិះហោះចោលហ
ឡប់អ៊ីលវិនដៃអាឡាទីយ៉ាអ៊ីយ៉ាបាលីសាម៉ាកៃយើងទៅហើយយើងទៅទៅចាំតែអនុត្តបរនេះហើយយើងទៅជួយហោះAh!
ហី